ស្ដាយបងប្អូនអើយពីថ្ងៃគេដងថៃឡើងឆ្អែតហើយខ្ញុំអត់មានដឹងសោះហើយនៅក្នុងភូមិបងប្អូនមើលថៃនេះមិនមែនមានដោយសារបាញ់ថ្នាំបាញ់អីមកវាក្លិនហើយក៏គេដាក់ប្រហូរទឹកលូមកពីណាវាស្អុយពេកអាចងាប់អត់គឺអានេះដោយសារតាកប្លងចង្អែហើយនឹងជាពិសេសកឆែតបងប្អូនកឆែតវាលួយអាលួយវាងាប់ហើយវាស្អុយទឹកវាងាប់បងប្អូនមើលគៀងនោះយកសចំពោះវានោះកាងាប់បែប2 3គីឡូកាថៃចវ៉ានេះសារប្រភេទចវ៉ាបងប្អូនចវ៉ាសារ3 4ថ្នប់ដៃនិយាយងាប់ពេញអើយនិយាយពីខ្ញុំអត់ដឹងបងប្អូនអើយនិយាយពីគេដងម្នាក់ម្នាក់ក្នុងមួយយប់4 10គីឡូពីបងប្អូនម៉ោង2:10ចាប់ផ្ដើមឡើងតែលងពេញទាំងអស់ថៃអាសាចវ៉ាហ្នឹងហើយនឹងថៃថៃឆ្លាំងបងប្អូនអូចិត្តប៉ិនបាត់ដៃក៏មានជាមួយខ្ញុំអុយមើលអានេះខ្ញុំឆង់ប្រហែលជាជិត1ម៉ោងនេះសាសេរីបងប្អូនអើយធំធំហ៎ចវ៉ាស្រុកខ្ញុំគេហៅចវ៉ាទេច្រើនណាស់ឥឡូវខ្ញុំឆង់មកព្រាបនេះបងប្អូនមកសរុបលទ្ធផលប៉ុន្តែមិនមែនតន់ឈប់ទេណាកាន់តែយកទៅផ្ទះផ្សារសិនបងប្អូននេះធំធំមកបងប្អូនអើយបានប្រហែលជា3គីឡូដែរបានហើយខ្ទង់3គីឡូវៃចាប់ផ្ដើមប្រយុទ្ធប្រហែលជា1ម៉ោងបងប្អូនប្រហែលជា2ម៉ោង2ម៉ោងបានហើយជា3គីឡូដែរអានឹងដងអត់បានច្រើនបងប្អូនអើយស្ដាយវាពិបាកទឹកវានៅជ្រោហើយនេះអាកថងខ្ញុំខ្លីប្រហែលជា3ម៉ែត្រទេអញ្ចឹងហើយបន្លាយវាធំអញ្ចឹងវានៅទៅនោះហងទៅនេះហងដល់អញ្ចឹងពិបាកដងបើសិនជាកថងវែងបានច្រើនបងប្អូនអើយបែប5 6គីឡូអីដឹងដល់កបងប្អូនអើយបាញ់ត្រូវ2គ្រាប់អត់ងាប់ថៃនេះមួយប្រហែលជា1គីឡូកន្លះទៅ2គីឡូនេះជាពីមបងប្អូនខឹងអាឡែងថងមកយប់អីមកយប់ទល់ភ្លឺឥឡូវខ្ញុំមិនតាន់ទៅដេកណាបងប្អូនមកហ្នឹងនេះលេងសក់អត់ចូលវាផ្អើលវាពុលអាទឹកស្អុយហ្នឹងទឹកស្អុយហូរហ្នឹងនោះនោះបកាច់ដល់នោះបងប្អូនត្រូវ2គ្រាប់ខ្ញុំបាញ់ត្រូវ2គ្រាប់ហ្មងចំការាក្បាលវាផេះផេះហ្មងឡន់សូផេះផេះហ្មងថៃធំហ្មងឥឡូវផងតាមមើលឲ្យយកអាកថងដងយប់វិញយកទៅផ្ទះបាត់យកកថងទៅផ្ទះបាត់ហើយមកបាញ់លេងនឹកឃើញថាបាញ់ត្រូវមិនត្រូវឬបានបានអត់អត់ដឹងទេណាមកបាញ់លេងឥឡូវមានអីបាញ់ត្រូវមានទៀន2គ្រាប់មួយគ្រាប់អញ្ចឹងវាលិចទៅបាត់ទៅដល់ពេលគ្រាប់ផ្សារក្រោយត្រូវលន់ដូចដូចបាញ់បំថ្មលេងចឹងផេះនោះនោះនោះពុលទេបងប្អូនពុលទេព្រោះ2គ្រាប់ឯណាបែកក្បាលអស់ហើយហ្នឹងថៃធំតែបើមិន1គីឡូកន្លះក៏2គីឡូដែរទៅណាហើយងើបទៅហ្នឹងវិញនេះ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 បងប្អូនឃើញឃើញខ្មៅឯងឥឡូវខ្ញុំបិទកាមេរ៉ាសិនខ្ញុំបាញ់មួយគ្រាប់ទៀតបានអាចយកមកបានឥឡូវបាញ់ត្រីបងប្អូនបាញ់2គ្រាប់អត់ងាប់អាមួយហ្នឹងហក់ហក់យកមិញបតែអញ្ចឹងខ្ញុំយកវាបានហើយវាអត់អញ្ចឹងវានៅតែកណ្ដាលខុសទៀត